អូបងប្អូននេះមើលចាធ្វើស្អីគេហ្នឹងអីនេះធ្វើស្អីគេហ្នឹងអីហើយចាចាធ្វើគេហ្នឹងចាលៀបឡែហើយចាញ់លៀបតាំងពីលើផ្ទះមកអត់អស់ចិត្តមកលៀបនៅកដាវាហាថ្ងៃហ្នឹងលេខសារបានណាអូមិនហាថ្ងៃនៅក្នុងកញ្ចក់តាអូននៅធ្វើការប្រដៅតែវាចំហាយកដៅចាចំហាយកដៅមកទៀតចំហាយកដៅនឹងហើយនេះបានខ្លុំឡឹងឡឹងនេះចាលៀបខ្លុំលៀបខ្លុំហ្មងចាមានអីពិសេសមែនអេណៃអូនអូនណាដឹងទេ2ខែទៀតណា2ខែជាងទៀតណាដល់កម្មវិធីចែកមាសពេជ្រតំណាងចែកចាយអាណាដឹងមែនចាកម្មវិធីក្រុមហ៊ុនគេមកអត់ដឹងចាអត់ដឹងមែនតែបានសួរចាយនេះចែកមាសចែកពេជ្រតំណាងចែកចាយអញ្ចឹងមិនខំប្រឹងខ្លុំណាលើកទឹកចិត្តឲ្យខ្លាចមកហ្នឹងខ្លាចចាញ់ហ៎ខ្លាចចាញ់តំណាងចែកចាយតំណាងចែកចាយឥឡូវសសណាអូនឯងលេងសើចមិនបានបានខែទៀតចាយមិញ2ខែកន្លះទៀតអូ2ខែជាងទៀតបងប្អូនអូ2ខែជាងទៀតណាចឹងចែកផ្សព្វផ្សាយឲ្យខ្ញុំអត់ដឹងព្រោះហ្នឹងមកពីអានឯងបានចូលខោបងមើលបងផ្សាយតាខោនៅលើដាក់ page ហ្មងទៅអញ្ចឹងចាំប្រាប់ថាចេអ្នកដែលគាត់បកកាយលក់ជាងគេនឹងបានមាសនឹងបានពេជ្រហើយយើងមានលេខ1រហូតដល់លេខ3ដឹងអ្ហាបានពេជ្រទៀតចេបានពេជ្រទៀតអាដែរមានតែណាអឺនេះបានពេជ្រទេជឿបាយបានពេជ្រ2ខែជាងទៀតអឺសមត្ថភាពតំណាងចាយចាយជាចំបងនិយាយទៅយើងលើកទឹកចិត្តពួកគាត់ហើយណែអត់ដឹងទេងាប់ហើយអត់ដឹងចាយទុំចាយប្រាប់មិញនេះ2ខែទៀតទេហើយឥឡូវនឹងយើងខ្លាចចាញ់តំណាងចាយចាយលុំឯណានៃដងអូយអញ្ញាអញដកកហើយហេជួយនិយាយរឿងរង្វាន់ណាបងប្អូនអរគ្នាមានរង្វាន់ទៀតលេណាមានរង្វាន់នេះរង្វាន់លោកបងមកជួយហុចអាមានរង្វាន់ឲ្យខ្ញុំហ៎ប្រាប់អានេះមានរង្វាន់ដែរប៉ុន្តែនេះនេះចែកបកទៅវាមានអស់តែមនេះហើយនេះរង្វាន់ហ្នឹងចែកចែកបើនេះឲ្យបានមាសពេជ្រទៀតហើយមានរង្វាន់ទៀតក្នុងក្លោនេះមានសម្រាប់អ្នកប្រើអ្នកទិញប្រើអញ្ចឹងមិនថាចេះអោយខ្លុំឡែមយើងមិនតែទិញចេះតែលៀបទេណាយើងលៀបហើយយើងខ្លុំអញ្ចឹងមកបើយើងឆាប់សលឿនអញ្ចឹងមិនចៃវាយសើសោមជើងសោមដៃសបើណាជើងសោមដៃហើយខ្លុំអញ្ចឹងមកហើយបច្ចៈមួយទៀតណាចំពោះរង្វាន់បងប្អូនណាចានៅក្នុងនេះយើងមានរង្វាន់បាក់លៀមត្រូវភីមលុយសុតប៉ុន្តែរយៈពេលចុងខែ6នេះគឺយើងចប់រង្វាន់ដូរហើយប៉ុន្តែបើសិនជាយើងបានលុយភ្លាមគឺយើងយកទៅធម្មតានៅក្នុងនោះវាមានលុយសុតភ្លាមដូចជា100ដុល្លារ50ដុល្លារ5000រៀល10000រៀលអីចឹងហ្នឹងទិញនឹងបានមកចាបានអត់មានពាក្យសុំអរគុណទេនៅក្នុងកំប៉ុងអ្វីដែលសំខាន់ចាបើសិនជាយើងបានរង្វាន់ធំយើងលែងបដូរនៅក្នុងចុងខែ6អញ្ចឹងសម្រាប់អ្នកគាត់ចង់បានលេចូលច្បាស់ចង់បានរង្វាន់ធំឬមកក៏ចង់បានរង្វាន់ផ្សេងផ្សេងបងប្អូនកុំភ្លេចណាចាប្រើប្រាស់ជាមួយនឹងលេចូលច្បាស់ផងយើងលេចូលច្បាស់មានអត្ថប្រយោជន៍ពិសេសមែនតើជួយបំបត្តិស្នាមឲ្យខ្មៅជ្រឺជ្រួញជួយឲ្យសនៅក្នុងរយៈពេលខ្លីបងប្អូនអរគ្នាហើយអ្វីដែលសំខាន់ណាអ្នកគាត់លួចលេចូលច្បាស់មានឱកាសក្នុងការចូលរួមកម្មវិធីចែកមាសចែកពេជ្រក្នុងកម្មវិធីចាគេហៅថាប្រកួតប្រជែងសមត្ថភាពតំណាងចែកចាយយើងហ្នឹងណា2ខែកន្លះ2ខែជាងគេបងប្អូនដល់ហើយចុះបឋមដែរខ្ញុំណាអញ្ចឹងមិនចែកខំប្រឹងខ្លួនណាបងប្អូននេះសូមជើង2ជាន់សូមជើង2ជាន់សូមដៃអាចឈុតមកនិយាយទៅអាចឈុតបិទចិត្តហើយ2ជាន់ណាកាហើយមិនមានតាំងក្រៅណាក្នុងទៀតណាហើយខោក៏2ជាន់ដែរអញ្ចឹងសូមបញ្ជាក់បងប្អូនចាយើងលៀបលែមិនមែនថាអូចាំបាច់តែឃ្លុំបានសោះហើយអត់ទេសូមបញ្ជាក់ផងដែរថាបើសិនយើងគិតដល់កម្មវិធីយើងឃ្លុំតិចទៅក៏វាបានប្រសិទ្ធភាពលឿនប៉ុន្តែសម្រាប់លេចូលច្បាស់មិនបាច់ឃ្លុំក៏យើងសបានដែរចាំថាលេមានប្រសិទ្ធភាពស្រាប់ទៅត្រូវចាចាមានប្រសិទ្ធភាពតែយើងមានសមដៃសមជើងបន្ថែមទៀតទៅវាកាន់តែល្អទៀតហើយនឹងឯងអាប្រពន្ធឯងចាត់ការនឹងដាក់ទៅអាមកឥឡូវអញ្ចឹងសូមបញ្ជាក់ផងដែរថាជាពិសេសអ្នកគាត់ចិត្តដល់ហើយពិសេសហ៎ណាចាហ៎ឲ្យចានិយាយអញ្ចឹងអស់នេះខ្ញុំបាត់ហើយហ៎ចាប្រាប់គេអស់ចប់ហើយចូលណាក្រៅលេងបានហើយចាំញ៉ៃស្រីអូខេឥឡូវនេះសូមបញ្ជាក់បងប្អូនជាពិសេសអ្នកគាត់ចិត្តដល់ហើយពិសេសអញ្ចឹងកុំភ្លេចណាចាលេខជាមួយនឹងលេខចូលច្បាស់ឆាប់ផុនយើងមកកំប៉ុង30ហ្វ្រីសេវា25ខេត្តក្រុងថែមជាមួយនឹងស្វាហើយជាពិសេសហ្នឹងរង្វាន់យើងណានៅក្នុងកំប៉ុងបាក់ព្រៀមត្រូវព្រៀមតែម្ដងអ្វីដែលសំខាន់បងប្អូនចូលរស់ស៊ីមួយចាយមានឱកាសក្នុងការចូលរួមកម្មវិធីចែកមាសចែកពេជ្រ2ខែជាងទៀតអូខេអូមួយទៀតចូលជាតំណាងចាយចាយដំបូង150ដុល្លារបងប្អូនអាចខ្លាយទៅជាតំណាងចាយចាយអាចមានសិទ្ធិនៅក្នុងការប្រកួតប្រជែងសមត្ថភាព
យកមាសយកពេជ្រនៅក្នុង2ខែជាងនេះទៀតតែ150 ដុល្លារទេ150 ដុល្លារបាទ6កំប៉ុងហើយអើហ្វ្រីជាមួយនឹងនេះបងប្អូនហ្វ្រីជាមួយនឹងស្ប៉ាហើយចាហ្វ្រីសេវាជូនទៀតហើយអ្វីដែលសំខាន់គឺបរិញ្ញាបត្រទៀតបងប្អូនណាចាអញ្ចឹងរុះរន់ឡើងបងប្អូនអ្នកគ្នាចាំអីទៀតចា2ខែជាងទៀតជួបគ្នាអរគុណបាទចា